បាទសូមជម្រាបសួរអតិថិជនថ្ងៃនេះខ្ញុំបាននាំអារម្មណ៍អតិថិជនមកជួបដីមកកន្លែងទៀតហើយគឺទំហំ 10x28 ម្ចាស់គាត់ត្រូវការលុយហើយគាត់ចង់លក់ដែរទីដីគឺស្អាតផ្លូវមក8ម៉ែត្រហើយនៅជាប់ផ្ទះដែលគេធ្វើទំហំដីគឺ10និង28ដូចគ្នាដែរអតិថិជនអាចមើលឃើញគឺថាសាច់ផ្ទះគឺមើលទៅធំទូលាយល្អដែលអតិថិជនចង់ធ្វើម៉ូតផ្ទះឬក៏ចង់មិនថាទិញធ្វើគេអាឋានឬក៏ទិញទុកទេវាសិតតែល្អព្រោះទំហំដីគឺវាធំអតិថិជនចង់សាងសង់អីក៏វាអត់មានដែលថាទាស់ចិត្តដែរណាវិឡាកូនកាត់ក៏ត្រូវចង់ធ្វើដូចផ្ទះប្រជាជនដែលគាត់នៅជាប់ហ្នឹងក៏បានអីអញ្ចឹងណាវាសិតតែល្អទាំងអស់សម្រាប់អតិថិជននឹងស៊ីសងទៅលើការច្នៃប្រឌិតនិងចំណងចំណូលចិត្តរបស់អតិថិជនផ្សេងផ្សេងគ្នាទេហើយចំពោះផ្លូវចេញចូលលើដីហ្នឹងគឺអត់ទាល់ទេមានផ្លូវចេញចូលមានអីហើយចម្ងាយពីវត្តក្បោបអណ្ដែតហៅវត្តកបាលហ្នឹងប្រហែលជា400ម៉ែត្រទេពីដីទៅដល់វត្តហើយនិងសាលារៀនបឋមសិក្សាក្បោបអណ្ដែតហ្នឹងណាហើយមានប្រជាជនគាត់រស់នៅច្រើនដែរមិនមែនថាអ៊ូអដូចដីដែលខ្ញុំធ្លាប់បង្ហាញរាល់លើគេដីនេះរៀងគាត់ថារៀងស្ងប់ស្ងាត់តិចសម្រាប់អតិថិជនដែលគាត់ត្រូវការស្ងប់ស្ងាត់អីគឺល្អហើយហើយនៅក្នុងដីហ្នឹងគឺមានម្ចាស់គាត់ធ្វើរបៀបថាកូនផ្ទះមួយនៅហ្នឹងស្អាតហើយបើសិនជាអតិថិជនគាត់ដែលមានបំណងទិញទុកហ្នឹងគឺល្អបំផុតព្រោះមានកូនផ្ទះមានអីស្អាតអង្គុយលេងទុកថ្ងៃណាដែលទៅនេះឯងចង់មកលំហែអារម្មណ៍ចង់មកស្ងប់ស្ងាត់អីឬក៏ចង់មកធ្វើកម្មវិធីជប់លៀងជប់អីនៅកន្លែងដីហ្នឹងក៏ល្អដែរព្រោះយើងមានកូនផ្ទះមានអីហើយស្រាប់ហើយប្រព័ន្ធភ្លើងក៏យើងរត់ចូលហើយស្រាប់ដែរហើយនេះយើងអាចមើលពីផ្លូវមួយទៀតយើងចង់ឡើងទៅផ្លូវ21វិញក៏បានហើយយើងចង់ឡើងតាមផ្លូវមួយទៀតក៏បានដែរចាំខ្ញុំបង្ហាញនៅតាមពេលឃើញផែនទីហើយនេះយើងចូលទៅតាមខ្លោងទ្វារវត្តក្បោបណ្ដែតហៅវត្តកបៅហ្នឹងតាមផ្លូវ21យើងចូលតាមហ្នឹងមកបើបងប្អូនដែលមកពីខាងតាខ្មៅវិញយើងគាត់ជិះហួសតែបរិភពថ្មី2គឺឃើញខ្លោងទ្វារហ្នឹងហើយវាពិបាករយស្រួលរងបំផុតហើយនេះគឺជាផែនទីបញ្ជាក់ថាទីតាំងដីហ្នឹងមិនមែនជាទីតាំងដែលផ្លូវតលពិបាកចេញចូលទេវាយើងអាចចេញចូលបានច្រើនហើយមានរោងចក្រតំបានចិត្តនឹងទៀតផងហើយនេះគឺជាទីតាំងបង្ហាញពីដីហើយគឺជាផែនទីបង្ហាញធំផងពីផ្សារព្រៃហូមកដល់ដីនោះដូចជាតែ4គីឡូម៉ែត្រទេហើយពីផ្ទះសម្ដេចនៃជូហើយនឹងបន្ទាយអង្គរៈហ្នឹងប្រហែលតែ1គីឡូម៉ែត្រទេចម្ងាយពីផ្លូវ60ម៉ែត្រក្បាត់ក្រុងខ្សែទី3ហ្នឹងចម្ងាយប្រហែលជា2គីឡូម៉ែត្របើគិតពីបរិយាវិភពថ្មីទី2នឹងផ្លូវ21ហ្នឹងចម្ងាយប្រហែល1គីឡូទេវាអត់ឆ្ងាយទេមិនថាអតិថិជនគាត់មានបំណងចង់ទិញហើយធ្វើជាគេអាឋានរស់នៅឬក៏ទិញទុកទេគឺសិតតែល្អទាំងអស់ព្រោះជាដីដែលរំបានកំពុងតែបាត់ខ្លាំងប្រសិនបើអតិថិជនចង់ដឹងអំពីព័ត៌មានអចលនទ្រព្យអាចទំនាក់ទំនងមកយើងខ្ញុំដោយផ្ទាល់តាមរយៈលេខទូរស័ព្ទទាំង4ប្រព័ន្ធឬក៏ចូលមើលនៅក្នុង Facebook page channel YouTube Instagram TikTok website ខ្មែរ24 website ម៉ៃផ្សារ
ដើម្បីទទួលបានព័ត៌មានអំពីអចលនទ្រព្យផ្សេងៗទៀតសូមកុំភ្លេចជួយ Like Share Subscribe សូមអរគុណ។